ឥឡូវនេះអាជីកំពុងតែខឹងខ្ញុំខ្លាំងបងប្អូនគ្នាហើយក៏មិនដឹងត្រូវធ្វើម៉េចជាមួយម៉ាលីដែរអញ្ចឹងហើយមានតែមកហាងកាហ្វេដើម្បីកាត់សាហើយហាងកាហ្វេនេះគឺខ្ញុំចូលចិត្តមកបងប្អូនគ្នាដោយសារកាហ្វេគាត់ឆ្ងាញ់ហាងគាត់ឈ្មោះប៉ៅប៉ៅកាហ្វេនៅផ្សារតាពាំងដាធ្លាប់តែមានផឹកកាហ្វេកាត់ stress ឥឡូវនេះផឹកកាហ្វេកាត់ sad ធ្លាប់ឮដែរអត់បងប្អូនឥឡូវមកភ្លក់កាហ្វេជាមួយខ្ញុំទាំងអស់គ្នាមួយម៉ាត់ដំបូងគឺឈ្ងុយមែនទែនតែម្ដងបងប្អូនគ្នាបន្ទាប់ពីបានកាហ្វេមួយកែវហើយខ្ញុំក៏ត្រឡប់ទៅវិញតែម្ដងមិនដឹងថាជីហើយនឹងម៉ាលីមិនហើយទេហើយឥឡូវនេះគឺបានមកដល់ផ្ទះខ្ញុំវិញហើយបងប្អូនគ្នាបន្ទាប់មកគឺសុំដាក់ទឹកដោះគោស្រស់មួយម៉ាត់សិនបន្ទាប់ពីដាក់ទឹកដោះគោស្រស់ហើយក៏ដើរទៅរកកាមេរ៉ូម៉ាលីឥឡូវគឺនៅហាងស្នេហ៍បងប្អូនគ្នាបាទជីវិញមិនដឹងទៅណាទេមើលទៅមានតាមរកអាជីហើយលួងអាជីហើយមើលទៅបាទម៉ាលីវិញគឺនៅហាងស្នេហ៍ម្នាក់ឯងដឹងមកហើយហើយសម្រាប់រឿងម្ចាស់ស្នេហ៍ប្រែបេះដូងគឺកំពុងចាក់បញ្ចាំងនៅក្នុង Channel YouTube The Troll Cambodia បងប្អូនគ្នាសម្រាប់បងប្អូនគ្នាដែលត្រូវការទឹកដោះគោស្រស់ឬបើកហាងកាហ្វេត្រូវការទឹកដោះគោស្រស់ដើម្បីឆុងកាហ្វេគឺអាចជ្រើសរើសទឹកដោះគោស្រស់របស់ My Cup បានបងប្អូនគ្នាទឹកដោះគោស្រស់របស់ My Cup គឺមានប្រូតេអ៊ីនខ្ពស់បងប្អូនគ្នានិងមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងបងប្អូនគ្នាត្រូវការទឹកដោះគោស្រស់កុំភ្លេចទឹកដោះគោស្រស់ My Cup ណា។ ផឹកឡើងខ្ញុំធ្វើការងារឲ្យអស់បោះសម្រាប់មកផ្ទះនៅទៅខ្ញុំបានទៀតណាបងប្អូនទាំងអស់គ្នាសុំអត់យល់ហ្មងចាដូចយប់មិញអញ្ចឹងមកពីហាត់ប្រានមួយគ្នាគេអ្នករករឿងខ្ញុំមុនដល់ពេលខ្ញុំប្រាប់អត់ជឿខ្ញុំទេបងប្អូនទាំងអស់គ្នាដល់ពេលអញ្ចឹងខ្ញុំមិនដឹងថាត្រូវធ្វើម៉េចទេតើខ្ញុំត្រូវទ្រាំរស់នៅក្នុងផ្ទះហ្នឹងប៉ុន្មានឆ្នាំមើលបងប្អូនទាំងអស់គ្នាទាំងគេស្អប់មើលងាយធ្វើបាបមើលទៅប្រហែលជាមានតែបងប្អូនទាំងអស់គ្នាទេដែលយល់ចិត្តខ្ញុំ ម៉ាលីម៉ាលីចុះមនុស្សទៅណាឲ្យមកមើលហាងស្នេហ៍ឥឡូវមកមើលខ្លួនឯងដដែលអញ្ចឹងអានេះចង់ប្រាប់បងប្អូនអរគ្នាថាហាងស្នេហ៍របស់យើងគឺលើក logo ហើយអញ្ចឹងបានន័យថាចិត្តហើយជាស្ថាពរ100%ហើយត្រៀមបងប្អូនអរគ្នាសម្រាប់បងប្អូនអរគ្នាដែលចង់ទិញលេខទឹកអប់ស្នេហ៍បន្តិចទៀតគឺអាចមកទិញនៅហាងស្នេហ៍បានគឺនៅទីរួមខេត្តតាកែវប៉ុន្តែបើចង់ទិញស្នេហ៍ពីខ្ញុំអាច chat មក page ទុំឥឡូវនេះបាន ហេថាអត់ធ្វើការទេនឹងអង្គុយលេងហ្នឹងឯង ផុសឲ្យអស់ហើយត ថាអត់ចេះជ្រោអីធ្វើផ្សេងទេឲ្យតែធ្វើឲ្យអស់តែប៉ុណ្្នឹងគឺហើយហ្មងហ៎ ហើយចុះផងឲ្យធ្វើការរហូតហ្មងហើយអត់ឲ្យសម្រាប់អីចុះ តមកឲ្យបប៉េះថ្ងៃមុនឈរក្បែរខ្លួនខ្លួនណាយកលេស្នេហ៍មកប្រអប់ទៅលាប ឲ្យខ្ញុំមែន អឺយកលាបទៅឲ្យ free តាមធម្មតាមកប្រអប់15ដុល្លារពីរប្រអប់25 free ដឹកជញ្ជូនឥឡូវឲ្យប្រើ free តែពេលអាជីមកត្រូវពួនណាបងប្អូនអរគ្នាខ្ញុំពឹងបងប្អូនអរគ្នាមួយបានទេបងប្អូនជួយ chat ទៅនាងម៉ាលីហើយប្រាប់នាងថាកុំឲ្យប៉ិនឌឺខ្ញុំពេកប៉ុន្តែបើសិនជាបងប្អូនអរគ្នាចង់បានស្នេហ៍កុំភ្លេច chat មកខ្ញុំមកប្រអប់ត្រឹមតែ15ដុល្លារ free សេវាដឹកជញ្ជូនបើបងប្អូនយកពីរប្រអប់ត្រឹមតែ25ដុល្លារ free សេវាដឹកជញ្ជូនដូចគ្នាបើចង់បានកុំភ្លេច chat មក page ទុំឥឡូវនេះ។